បងអូនគិតថាយើងគួរតែមានផ្ទះដែលមានទំហំធំជាងហ្នឹងឯងឥឡូវនេះអូនកំពុងតែមើលគម្រោងបរិយផ្សេងៗដែរប៉ុន្តែអត់ទាន់ត្រូវចិត្តបងអូនគិតថាយើងគួរតែមានផ្ទះដែលមានទំហំធំជាងហ្នឹងឯងព្រោះដោយសាររាល់ថ្ងៃនេះម៉ាក់ប៉ាយើងគាត់ចាស់ចាស់អស់ហើយណាមួយកូនកូនយើងក៏គាត់គួរតែមានបន្ទប់តខ្លួនរបស់ពួកគាត់ដែរហើយសម្រាប់យើងជាម៉ាក់ប៉ាក៏គួរតែមានបន្ទប់ដាច់ដោយឡែកដែររាល់ថ្ងៃនេះផ្ទះយើងវារៀងទូចចង្អៀតបន្ទប់វិញក៏មានតិចសម្រាប់បរិយាកាសវិញអូនគិតថាវាអត់សូវស្រឡះមុខស្រឡះមាត់ទេបងហើយឥឡូវនេះអូនកំពុងតែមើលគម្រោងបរិយផ្សេងៗដែរប៉ុន្តែអត់ទាន់ត្រូវចិត្ត ហ្នឹងហើយអូនបងក៏គិតដល់អនឯងដែរនិយាយទៅបងមានពូម៉ាក់មួយគាត់ទិញនៅគម្រោងអីគេនេះគម្រោងបរិយអូ Palm Spring ក្នុងគម្រោងវេឡាផាមណាឮថាមានប្រភេទផ្ទះវិឡាភ្លោះហើយមានរហូតដល់5បន្ទប់គេងទៀតស័ក្តិសមហ្មងមួយគ្រួសាររបស់យើងហើយឮថាម៉ូតផ្ទះនៅនឹងស្អាតណាស់មិនបាច់យើងទៅមើលហ្មងណា អញ្ចឹងថ្ងៃហ្នឹងបើឯងតនេអត់មិនម៉េចយើងទៅមើលថ្ងៃហ្នឹងហ្មងអញ្ចឹង មានអីអូនបានតើ អញ្ចឹងនេះសម្រាប់មុតផ្ទះវិឡាភ្លោះបងផ្ទះយើងបានកម្ពស់4ជាន់មាន5បន្ទប់គេង6បន្ទប់ទឹកមកមុតផ្ទះវិឡាភ្លោះនេះខាងមុខនេះចំណតឡានបាន6ម៉ែត្រ3ចាក់ស្ដែងមកអាចចតឡានបាន2ហើយចំហៀងបាន1ម៉ែត្រកន្លះចេញបងទៅមើលខាងក្នុងផ្ទះមកខ្ញុំទូទាំងនេះជូនបងណែចា សម្រាប់ចដាគឺងាយស្រួលឡើងណាបងពីមួយកម្មទៅមួយកម្ម walk in closet នេះគឺ free ជូនបងមួយ អូឲ្យសងខាងខាង ចា ហ្មង ចា ណា ដោយសារយើងមាន promotion អូ free ចា decor ហ្នឹងណាបងនេះវានឹងដាក់ខាងមុខបន្ទប់ហ៎បង អូ បានវែង ស្រឡះល្អណាស់ ស្រឡះហ៎បងចាបងនេះកន្លែង living room ទី2ដែលចំណុចពិសេសនៃផ្ទះហ្នឹងហ្មងហ៎បងកន្លែងនេះគឺធំទៅចាបងនេះសម្រាប់រៀងហាងនៅខាងក្រោយគឺធំទូលាយខ្លាំងមែនតើហ្មង បងចង់ដឹងលក្ខខណ្ឌជាមួយនឹង promotion មានអីគេខ្លះដែរអូន ចាបងpromotion សម្រាប់ខែ6នេះគឺយើងមានតម្លៃល្អខ្លាំងមែនទែនហ្មងហើយក៏មាន promotion តែ promotion mid year sale ដែលមានការថែមជូន decor walk in closet ដូចបងបានឃើញមិញអញ្ចឹងមកពួរហ្នឹងហ្មងហ៎បងបន្ថែមពីហ្នឹងគឺមានការ free កាត់សង់ពី300ដុល្លារដល់500ដុល្លារហ៎បងដូចបងចូលរួមមុនត្រឹមតែ10%គឺបងអាចចូលនៅព្រាមៗហ្មង មិនដែរអូន ហ្នឹងហើយបងនិយាយទៅពេញចិត្តផ្ទះហ្នឹងហ្មងហើយមើលទៅគម្រោងគេក៏ល្អដែរ ឥឡូវមិនមិនមើលយើងមើលផ្ទះហ្នឹងហ្មងណា OK ប អូ ង ខេ ចាបងអញ្ចឹងជូនបងទៅ office ដើម្បីធ្វើឯកសារកក់ហ្មងណាបងចា